ងប្អូនទាំងអស់គ្នាសម្រាប់ផ្នែកផងដែរគឺនេះខ្ញុំសូមណែនាំផលិតផលសំខាន់សំខាន់ដែលមាននៅក្នុងរោងចក្ររបស់គ្រូស៊ូសែងហួរចាគឺស្រែសម្បត់ Spirulina ពុកម៉ាក់ប្អូនណាខ្លះដែលគាត់មានបញ្ហាឬដងបាទឹកនោមផ្អែមលើឈាមដុំសាច់ដុំគីបញ្ហាកាពះពោះវៀនមនុស្សស្រីទូទៅចាលើជាតិអាស៊ីតខ្វះគ្រប់ឈាមក្រហមគឺគាត់អាចជ្រើសរើសប្រើបានជាមួយនឹងស្រែសម្បត់ Spirulina ចាសម្រាប់ Spirulina ឡើងនឹងគឺមានការប្រម៉ូសិនចា1គីឡូគឺមានការថែមជូនឲ្យពុកម៉ាក់ប្អូនពីលើនឹង 1,500 គ្រាប់ចាបងប្អូនណាខ្លះក៏មានបញ្ហាចាតលិមួកពិបាកក្នុងការបាត់ជើងពីថ្ងៃបាត់ជើងម្ដងនឹងបញ្ហាឡើងគីឡូខ្លាំងចាខ្លាំងក្បាលពោះខ្លាំងដំណៃច្រើនចង់សម្រកទម្ងន់គឺគាត់អាចជ្រើសរើសបានជាមួយនឹងដំណាក់ផ្លាមម៉ានៅគ្នាដែរចាបងប្អូនណាខ្លះក៏មានបញ្ហាចាការយូរឆ្នាំហើយប៉ុន្តែគ្មានកូនម្ដងមកបញ្ហាខ្សោយក្លៀងខ្សោយប្រភេទឈាមក្តៅស្បុកក្តៅឬបញ្ហាស្លាប់មួយចំនួនខ្លួនចាគឺគាត់អាចជ្រើសរើសបានជាមួយនឹងសម្រាប់មេលៀងម៉ែគ្នាដែរចាបងប្អូនដែលគាត់ចង់ជារដ្ឋផលិតផលនៅក្នុងរោងចក្រតរបស់លោកគ្រូសួរសែងហួរចាគឺធ្វើការខំលេងនេះក៏បានជាលេខខាងរោងចក្រតរតែម្ដងឬធ្វើការឆាតចុះភេទដែលមានឈ្មោះថាសួរសែងហួរទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសសូមបញ្ជាក់រដ្ឋផលិតផលនៅក្នុងរោងចក្រតរបស់លោកគ្រូសួរសែងហួរធានាទាំងតម្លៃធានាទាំងគុណភាពមានច្បាប់ពេញលេខពិសេសក្រសួងសុខាភិបាលចាសសូមអរគុណ